សួស្តីបងប្អូនអរគុណស្វាគមន៍មកកាន់ Channel ផលិតវាយធីយ៉ាងនេះខ្ញុំនឹងបង្ហាញអ្នកអរគុណជាមួយនឹងការរកលុយជាមួយនឹង App ថ្នោតគឺអ្នកអរគុណគ្រាន់តែចូលទៅកាន់ Play Store ដោយវាពាក្យថាថ្នោតស្មើតែមកឃើញហើយនេះថ្នោតខ្មែរ All in One យូរហើយយើង Download គេមកឥឡូវយើង Download រួចហើយអញ្ចឹងចេញអញ្ចឹងគឺយើងlog in ជាមួយ Facebook មកវិញតាមតាយើងរកលុយបានជាមួយវាគឺយើងអាចយល់ដឹងពីព័ត៌មានផ្សេងៗទាំងក្នុងនិងក្រៅស្រុកបានទៀតឥឡូវគឺ log in រួចហើយនេះឃើញគេថាអឺចំពោះយើងមើលនេះត្រង់កន្លែងខ្ញុំចេញ invite friend10នាក់គឺទទួលបាន1ដុល្លារហើយមួយទៀត read information reading គឺអានព័ត៌មានចំនួន20ទទួលបាន15ខ وائ នេះគេថា read new for level 30 read នេះរហូតដល់អាបតុងខ وائ នឹង load មកចាំសៀRead some new and when they are read by order, you can get tons of coin limit to put not dock pay per day. Okay, what did like comment? Comment are like. ហើយយើងកន់ធ្វើអញ្ចឹងគឺជារៀងរាល់ថ្ងៃយើងនឹងទូបានលុយវាអាចទិញកាតបានឥឡូវនេះខ្ញុំទៅបង្កើតខ្ញុំបាន1216 coin ហើយលុយម៉ាសេននេះយើងឃើញយាយធ្វើតែខ្ញុំអត់ដឹងណាបានធ្វើអ៊ីនថាយក account អីណានេះអ្នកនរនេះអាចមើលបានអញ្ចឹងយើងមកអានព័ត៌មានមកនេះយើងមើលមិនចាំបាច់ទៅរកលុយយើងអាចអានព័ត៌មានផ្សេងៗនៅនេះបានមានតែវីដេអូមានតែអីនេះវិធីរកកាក់មាសក្នុងការប្រើប្រាស់ថ្នោតអេបអញ្ចឹងយើងមើលតិចមកអត់ណាដោយសារអ៊ីនធឺណិតខ្ញុំ slow មើលតិចមកវិធីរកកាក់មាសនៅក្នុងថ្នោតអេបវិធីដែលអ្នកអាចរកកាក់មាសនៅក្នុងថ្នោតអេបមានដូចជាវិធីទី1ញាក់ចុចចូលរបស់ខ្ញុំហើយចុចលើតារាងបេសកកម្មឬរូប check in ដែលនៅខាងលើអ្នកអាចទទួលបានចាប់ពី100ទៅ250កាក់មាសនៅក្នុងមួយថ្ងៃ check in ចប់គ្នាជារៀងរាល់ថ្ងៃនឹងទទួលបានរង្វាន់ច្រើនទៅច្រើនទៅវិធីទី2បើខាប់រង្វាន់ចុចលើ hub អ្នកនឹងទទួលបានកាក់មាសតាមសំណាងដែលគួរបំផុតអាចបានដល់ទៅ300កាក់មាសនៅក្នុងការបើកប្រព័ន្ធរបស់ខ្លួនរៀងរាល់6ម៉ោងអ្នកអាចបើកបានម្ដងអាចបើកបានច្រើនដងក្នុងមួយថ្ងៃវិធីទី3ការមើលអត្ថបទក្នុងវីដេអូពេលអ្នកចូលមើលអត្ថបទក្នុងវីដេអូបាន30វិនាទីវានឹងលោតចេញជារូបកាក់មាសដោយស្វ័យប្រវត្តិបញ្ជាក់ថាអ្នកទទួលបានកាក់មាសវិធីទី4ការចែករំលែកអត្ថបទក្នុងវីដេអូចែករំលែកអត្ថបទដែលអ្នកចូលចិត្តដោយចុចនៅរូបខាងក្រោមរួចហើយអ្នកអាចជ្រើសរើសចែករំលែកទៅកាន់បណ្ដាញសង្គមផ្សេងៗដូចជា Facebook LINE ជាដើមនៅពេលមានអ្នកចូលមើលអត្ថបទដែលអ្នកបានចែករំលែកអ្នកនឹងទទួលបានកាក់មាសជារង្វាន់វិធីទី5មតិទទួលបានការជឿចិត្តនៅពេលដែលមានអ្នកដទៃជឿចិត្តឬគាំទ្រមតិយោបល់ដែលអ្នកបានបញ្ចេញនៅលើអត្ថបទណាមួយអ្នកនឹងទទួលបានកាក់មាសជារង្វាន់ផងដែរសម្រាប់ព័ត៌មានលម្អិតអំពីវិធីទទួលបានកាក់មាសអ្នកអាចចូលមើលក្នុងរបស់ខ្ញុំបន្ទាប់មកជ្រើសរើសយកកាបូបលុយកាក់មាសដែលអ្នករកបាននឹងបដូរទៅជាទឹកប្រាក់ចូលទៅក្នុងគណនីរបស់លោកអ្នកនៅម៉ោងដែលបានកំណត់ដោយស្វ័យប្រវត្តិតែម្ដងប្រសិនបើមានបញ្ហាអាចទាក់ទងមកកាន់ភ្នាក់ងារក្រុមហ៊ុនតាមរយៈមជ្ឈមណ្ឌលអតិថិជនបានអូខេអញ្ចឹងអ្នកទាំងនេះអាចយល់ហើយហើយចាប់ដើមធ្វើតាមហ្នឹងទៅដោយសារតែមានអ្នកខ្លះគេអត់ប្រាគាត់អីអញ្ចឹងណាហើយ invite friend ក៏ទទួលបានមរៀងអញ្ចឹងហើយខ្ញុំនឹងស្វាគមន៍តែអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នានិយាយទៅបើចុចតាម link របស់ខ្ញុំខ្ញុំនឹងទទួលបាន1ដុល្លារក្រៀមអូ